TNM សូមស្វាគមន៍ Ladies and Gentlemen ទឹកប្រាក់ចិត្ត2000ដុល្លារលោកឈឹមសំអាងនិងភរិយាសហការជាមួយនឹងលោកហមកុសលជាប្រធានអង្គការរួបរមគ្រួសារកម្ពុជាបាននាំនៅអំណោយជាគ្រឿងឧបភោគបរិភោគចែកដល់ប្រជាពលរដ្ឋដែលកំពុងខ្វះខាតដោយសារតាមតំបន់ក្រហមបិទគប់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញកញ្ញាសេរ័តធ្វើសេក្រារីរាយការណ៍កាលពីព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2021លោកឈឹមសំអាងអគ្គនាយកក្រុមហ៊ុន Boladi Trading និងលោកស្រី Boladi សហការជាមួយលោកហំកុសលជាប្រធានអង្គការរួបរមគ្រួសារកម្ពុជាបាននាំនៅអំណោយជាគ្រឿងឧបភោគបរិភោគជាច្រើនចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋតាមគោលដៅបិទគប់ក្នុងភូមិសាស្ត្រនានានៅក្នុងរាជធានីភ្នំពេញដែលជាការរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជានៅក្នុងពិធីនោះផងដែរជំទាវម៉ោងសូម៉ារីដែលជាអនុរដ្ឋលេខាធិការក្រសួងព័ត៌មានបានកោតសរសើរចំពោះទឹកចិត្តខ្មែរស្រឡាញ់ខ្មែរក្នុងពេលបច្ចុប្បន្ននេះដែលប្រជាពលរដ្ឋយើងកំពុងតែមានការបិទគប់ដែលជាតំបន់ក្រហមទីផងតែធ្វើយ៉ាងណាសូមឲ្យប្រជាពលរដ្ឋមេត្តារក្សាគម្លាតនិងស្ដាប់ការណែនាំពីរដ្ឋាភិបាលនៅយុទ្ធសាស្ត្រ3កុំ3ការពារដែលជាប្រសាសន៍ដ៏ថ្លៃថ្លារបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាម្យ៉ាងវិញទៀតលោកឈឹមសំអាងបានប្រាប់អង្គភាពសារព័ត៌មាន TNM ថាការងារជួយសង្គមនេះមានជាច្រើនលើកច្រើនសារមកហើយតែពេលនេះជាពេលវេលាមួយដ៏សំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងកំពុងតែជួបវិបត្តិជាសកលនៃជំងឺ COVID-19 នេះហើយជាការចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងនោះរួមមានអង្គរត្រីខមីពងមន់ក្រោមការឧបត្ថម្ភផ្ទាល់ពីក្រុមហ៊ុន Boladi Trading Co Ltd និងអង្គការរួបរមគ្រួសារកម្ពុជាដើម្បីចែកជូនតាមតំបន់បាត់ខ្ទប់ហើយក៏សូមមេត្តាប្រុងប្រយ័ត្នការពារឲ្យបានខ្ពស់និងគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលជាផុតពីជំងឺ COVID-19 ទាំងអស់នេះជាចុងក្រោយលោកឈឹមសំអាងអគ្គនាយកក្រុមហ៊ុនលោកនឹងបន្តចែកទៀតនៅពេលក្រោយក្រោយហើយក៏សូមអពាវនាវចំពោះសប្បុរសជននានាសាមគ្គីខ្មែរស្រឡាញ់ខ្មែរខ្មែរនិងរួចផុតពីគ្រោះចង្រៃនេះជាមិនខានហើយមេត្តារួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាទោះក្នុងតម្លៃណាក៏ដោយភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់